បាទសួស្តីបងប្អូនទាំងអស់គ្នាបាទពេលនេះខ្ញុំសូមបង្ហាញឧបករណ៍បង្កើនសំណើមក្នុងទូខ្ញាស់ធ្វើខោឧបករណ៍មកចំហាយទឹកបាទឧបករណ៍នេះដែរគឺវាអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកប្រើប្រាស់ទូខ្ញាស់បងមន់ក៏សិនបើអ្នកទូខ្ញាស់បងមន់ខ្ញាស់ហើយអត់មានគំសំណើមនោះទេគឺធ្វើឲ្យសំណើមវាអត់ឡើងបាទសំណើមអត់ឡើងគឺវាធ្វើឲ្យបញ្ហាដល់ពងមន់ដែលតបខ្ញាស់ណាបាទបាទពេលនេះសូមបង្ហាញបងប្អូនពីចំណុចទៅលើឧបករណ៍មកចំហាយទឹកនេះហើយខ្ញុំក៏សូមប្រាប់ដែរថាឧបករណ៍នេះគឺខ្ញុំលុបមានលុបទាំងឈុតនិងរាយបាទនេះលុបទាំងឈុតតែម្ដងគឺលុបទាំងឈុតតែម្ដងគឺវាមានដាប់ទ័រនិងដុំសំណើមបាទដុំសំណើមហើយជាធម្មតាទូកញាស់បងមន់ដែលភាគច្រើនគឺអ្នកដែលទិញទៅហើយគឺគាត់មានបញ្ហាច្រើនទៅលើឧបករណ៍នេះវាឆាប់ខូចបាទឆាប់ខូចណាបាទឆាប់ខូចហើយក៏មានមតិខ្លះថាឧបករណ៍អីក៏ឆាប់ខូចមិនហើយអ្នកលក់ក៏មិនដឹងដែរដោយសារក៏ទិញមកពីខាងក្រៅហ្នឹងគឺក៏អត់ដឹងដែរបាទដល់ពេលខ្លះអាចអ្នកប្រើប្រាស់អាចប្រើបានមួយថ្ងៃឬក៏ខូចឬក៏ពីរថ្ងៃខូចឬក៏មួយទឹកខូចឬក៏មួយឆ្នាំក៏ខូចក៏មានដែរមានល្អមានអាក្រក់ណាអ្នកខ្លះទិញទៅពីអាមួយឆ្នាំទៅក៏មិនតាន់ខូចទៅអ្នកខ្លះទិញបានមួយទឹកក៏ខូចក៏មានហើយក៏ពួកគាត់ក៏ត្អូញត្អែទៅលើឧបករណ៍ហ្នឹងបាទតែដើម្បីជួយសម្រួលដល់អ្នកប្រើប្រាស់ទូខ្ញុំពុំមន់ហើយក៏ឲ្យគាត់ខាត់បងច្រើនទៅលើទិញឧបករណ៍ហ្នឹងគឺវាថ្លៃបាទមួយអាដុំនេះមួយនេះគឺវាមួយឈុតក៏វាថ្លៃទៅបាទតម្លៃអាស្រ័យតាមលើអ្នកលក់ណាលើអ្នកដែលកន្លែងលក់ទេបាទហើយដើម្បីជួយសម្រួលដល់អ្នកខ្ញុំពុំមន់ដើម្បីគាត់ចំណាយលុយច្រើនខ្ញុំក៏មានលក់តែនេះតតេទេបាទលោកតតេទេបើលោកពុកទាំងនេះគឺវាខ្លាញ់តែបើសិនជាគាត់ទិញទៅហើយបើទិញទៅទាំងអដុំនេះទៀតគឺវាអស់លុយច្រើនហើយវាច្រើនអដុំនេះទិញវាដាច់ខូចទេបើយើងទិញទៅពុកអញ្ចឹងគឺវាយកទុកចោលតដដែលឡើងគិតយកនេះប្រើទេដូច្នេះហើយខ្ញុំដើម្បីជួយសម្រួលបានខ្ញុំក៏កំងអដុំនេះតតេហ្មងបាទហើយតម្លៃគឺវាអត់ថ្លៃទេគឺវាធូរស្រាលទេណាបាទបើទិញទាំងពីរគឺវាថ្លៃបាទហើយអញ្ចឹងសូមបងប្អូនចង់ទិញទូខ្ញុំមកទិញឧបករណ៍ហ្នឹងកុំទិញទាំងអស់សូមអ្នកសូមអ្នកលោកថាខ្ញុំសូមទិញតែអដុំនេះទេអាដុំនេះអត់ទិញទេតែគាត់លក់អត់បាទបើចំពោះខ្ញុំគឺខ្ញុំលក់ឲ្យបាទខ្ញុំលក់ឲ្យគឺខ្ញុំមានមួយឈុតទៀតគឺសម្រាប់តែអដុំតតេហ្មងបាទបាទគឺខ្ញុំមានមួយឈុតទៀតគឺសម្រាប់តែលក់តតេទេគឺយើងអត់លក់ទាំងដាប់ទ័រទេបើលក់ដាប់ទ័រថ្លៃខ្ញុំមានតែមួយផ្លែនេះគឺបាទបាទបងប្អូនមានចំណាប់អារម្មណ៍អាចខលស៊ូខ្ញុំឬឆាតស៊ូខ្ញុំមកតើតម្លៃប្រមាណណាបាទហើយខ្ញុំក៏អត់ប្រាប់តម្លៃនៅក្នុង YouTube ដែរដោយសារមានមួយចំនួនក៏គាត់ថាលុបថ្លៃមកហើយឬខំមកអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនឆាតស៊ូខ្ញុំមកដើម្បីខ្ញុំប្រាប់តម្លៃធូរថ្លៃឲ្យណាបាទធូរថ្លៃធូរស្រាលធូរថ្លៃឲ្យគឺបើបងប្អូនចង់ទិញអាមួយឈុតនេះក៏មានតែបើសិនជាបងប្អូនអានេះនៅប្រើបានទេកុំទិញថែមទៀតនាំថ្លៃទេខ្ញុំក៏មានលក់អាមួយឈុតតែដុំទៅទេដែរបាទបាទគឺមានមួយកាហ្វេទាំងអស់បាទគឺហៅដុំបាញ់ចំហាយទឹកបាទឲ្យដុំបាញ់ចំហាយទឹកជីវៀងការអស់លុយច្រើនគឺខាត់បងច្រើនគឺយើងអាចទិញតែមួយឈុតនេះក៏បានដែរអត់មិនចាំទិញទៀងដាប់ទ័រនាំអស់លុយច្រើនទេភាគច្រើនអាដាប់ទ័រនេះគឺកម្រខូចណាស់បាទយើងទិញតែមួយឈុតទៀតអានេះយើងចោលដែរយើងប្រើតែនេះទេដូច្នេះហើយដើម្បីជីវៀងកុំឲ្យកាត់ចំណាយច្រើនគឺបងប្អូនអាចទិញតែដុំនេះបានហើយគឺវាតម្លៃធូរស្រាលទេមួយដុំហ្នឹងណាបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចឆាតតទៅខ្ញុំបានខ្ញុំនឹងលុបធូរថ្លៃឲ្យហើយបើសិនជាបងប្អូនចង់តាមដានវីដេអូថ្មីទៀតគឺអាចចុច Subscribe និងចុចសញ្ញារំដឹងនឹង Like ទៅដើម្បីទទួលបានវីដេអូថ្មីទៀតបាទបាទបាទសូមបញ្ជាក់ឡើងវិញបងប្អូនខ្ញុំទូខ្ញុំពងមាត់ដែលប្រើដោយចំហាយហ្នឹងគឺមិនចាប់ខូចដូច្នេះហើយចាប់ខូចធ្វើឲ្យពងមាត់បងប្អូនចាប់ខូចដែរដូច្នេះដើម្បីការពារកុំអុយដំខូចច្រើនឬក៏ខូចប៉ះពងមាត់ប៉ះពតពងមាត់បងប្អូនអាចទិញនេះទុកបានបាទទិញទុកបានដើម្បីជីវៀងកុំអុយខូចបាទដល់ពេលខូចភ្លាមយើងរត់អត់តន់ទេបាទបើរត់អត់តន់ទេធ្វើឲ្យពងមាត់ខូចអញ្ចឹងដូច្នេះបើសិនទិញទុកនៅមួយកន្លែងអានោះខូចគឺយើងអាចដោះដូរបានណាបាទអូខេសូមអរគុណច្រើនសម្រាប់សិនជាបងប្អូនអាចតាក់ទងអាចមានចំណាប់អារម្មណ៍សូមតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំបង្ហោះនៅលើ YouTube នេះបានហើយចំពោះបងប្អូនដែលមិនទាន់ចុច Subscribe សូមចុចផងដើម្បីទទួលបានវីដេអូថ្មីៗទៀតណាបាទបាទអរគុណច្រើនបាទនេះខ្ញុំសូមបង្ហាញបាទទូខ្ញុំពងមាន់បាទទូខ្ញុំពងមាន់នេះដែរគឺ
ប្រើដុំចំហាយនឹងបាទដុំចំហាយនឹងបាទដែលសារទូនេះគឺអតិជនគាត់ដឹងរឿងថាអានឹងវាឆាប់ខូចអានឹងឆាប់ខូចដូច្នេះហើយគាត់ក៏សេញត្រីមឧបករណ៍នឹងគឺពីរទៀតដើម្បីយកទៅជាមួយទូបាទហើយអាដុំនេះគឺខ្ញុំដាក់ឲ្យតែម្ដងគឺរបស់វាតែម្ដងតែដោយសារគាត់ដឹងថាអានឹងឆាប់ខូចគាត់ធ្លាប់ប្រើប្រាស់គាត់ក៏ទិញអាដុំនេះពីរទៀតបាទពីរទៀតដើម្បីទៅជាមួយមកពេលដែលខូចអីទៅគឺគាត់មានហ្នឹងដោះភ្លាមភ្លាមដោយមិនចាំបាច់ដើររត់ទៅគេចំណាយពេលយូរមកទៅមកបានក៏ធ្វើឲ្យពូមន់គាត់ខូចបាទហើយទូគាត់សម្ដាមដូច្នេះហើយគាត់ក៏ទិញអានេះពីរបន្ថែមទៀតទៅជាមួយទូរបស់គាត់ណាបាទតែបើសំខាន់ហ្នឹងគឺគាត់ទិញពីរទៀតដើម្បីទៅជាមួយទូរបស់គាត់មកពេលដែលទូរមានបញ្ហាគាត់មានតែម្ដងចឹងថាគាត់គឺឆ្លាតមែនបាទឆ្លាតដោយសារគាត់យល់ពីបញ្ហាក្បាលហ្នឹងបាទហើយអាក្បាលនេះដែរគឺខ្ញុំដាក់ទៅទូមកកផ្លេរបស់វាគឺមកឈុតរបស់វាបាទឥឡូវវាគង់ផ្កសម្ដាប់វាបាញ់បានបាទហើយអញ្ចឹងបើសូម5ដងទេបើសិនបងប្អូនយល់ពីបញ្ហាហ្នឹងគឺខ្ញុំមានលក់ឧបករណ៍តែម្ដងគឺមិនបាច់ចាំលក់ដូចទេលក់តែក្បាលឡើងឲ្យគឺវាធូរថ្លៃបើតែទាំងដូចទាំង adapter ហ្នឹងគឺវាថ្លៃដូច្នេះខ្ញុំមានមកផ្លេរតិចគឺលក់តែក្បាលឡើងទេក៏ដោយដោតយកចូល adapter ចាស់តែម្ដងបាទចាក់តែម្ដងបាទយ៉ាងណាមិញគាត់យល់ទិញទូរគាត់យល់អញ្ចឹងដូច្នេះហើយគាត់មិនចំណាយច្រើនទៅលើទិញ adapter គាត់ទិញតែម្ដងបាទទិញ adapter វាចោលបាទដូច្នេះហើយគាត់ប្រាប់តែនេះទេបាទអញ្ចឹងខ្ញុំមានលក់ឧបករណ៍ហ្នឹងតែម្យ៉ាងអត់មាន adapter ទេបាទបងប្អូនចំណាប់ព្រមអាចទិញបានបាទហើយមួយនេះគឺវាកំពុងបាញ់ចំហាយទឹកបាទបាញ់ទឹកបាទហើយនេះដែរគឺខ្ញុំក៏មានលក់អាពងបាំងខ្សែទឹកដែរថាបើសិនជាទូរខ្ញុំបងប្អូនមានចំពោះការសាច់ទឹកច្រើនទៅលើទូខ្ញុំហ្នឹងបាទបងប្អូនមានប្រវត្តិអស្ស្រាយគឺខ្ញុំមានលក់អាជួហ្នឹងជួបាញ់ចំហាយទឹកហ្នឹងគឺមានបាទបាញ់ចំហាយទឹកគឺល្អគឺវាមិនធ្វើឲ្យទឹកសាច់ខ្លាំងទេគឺវាជិញតែចំហាយទេបាទបាទនេះដល់ចំហាយទឹកដែរដែរខ្ញុំលក់ឲ្យដាក់ឲ្យកត់មកដល់កត់បាទទូនេះគឺកំពុងតែឲ្យតែជន់បាទបាទអរគុណច្រើនណាស់អត់ទៅនេះគឺ132ពង132ពងខ្នាតតូចណាក៏ប្រាក់បាល់ទំនើប XM18 មកខាងនេះកុងតាក់ UV នេះមកកុងតាក់ UV ណាកុងតាក់ UV យ៉ាងនេះបើកផ្លែតែខ្ញុំបាត់វិញ